ត្រីហ្នឹងវាស៊ីលេបចូលទៅក្នុងពោះវាហើយកាលណាមនុស្សយើងដឹងថាត្រីប្រលូងហ្នឹងវាពុលតែកាលណាយើងយកមកស្ងោជ្រក់យកមកអាំងអីបរិភោគទទួលទានហ្នឹងវាពុលវាគ្រោះថ្នាក់ប៉ុន្តែមនុស្សនៅតែគិតមិនរួចនៅតែញៀនញាមជាប់ជំពាក់នឹងរសជាតិត្រីប្រលូងនេះឯងអញ្ចឹងបានជាលោកសម្ដែងថាត្រីប្រលូងហ្នឹងជាត្រីដែលមានរសជាតិឆ្ងាញ់ជាងគេព្រោះហេតុតែមនុស្សមិនអាចលះបង់នៅត្រីប្រលូងនោះបានអញ្ចឹងស្ត្រីដែលល្អជាងគេគឺស្រីប្រពន្ធគេទឹកដែលមានរសជាតិឆ្ងាញ់ពិសាជាងគេគឺសូរានិងមេរ័យត្រីដែលមានឲ្យជារសឆ្ងាញ់ពិសាជាងគេគឺត្រីប្រលូងប៉ុន្តែយើងកុំទៅប្រព្រឹត្តកុំទៅសែបកុំទៅបរិភោគនៅរបស់ដែលមានទុក្ខទោសគ្រោះថ្នាក់ទាំង3ចម្ពោះនឹងណាចម្រើនពរអញ្ចឹងតពីនេះទៅសូមប្រគេនកម្មវិធីនេះទៅព្រះអង្គសុខាវហដ្ឋេមានអាយុដើម្បីអធិប្បាយបកស្រាយព្រះធម៌ដែលជាប់តាក់តងទៅនឹងសិក្ខាបទសូរាកូណាដើម្បីចែកជូនពុទ្ធបរិស័ទយើងដែលកំពុងតែគង់អង្គុយត្រៀបត្រារង់ចាំស្ដាប់ព្រះធម៌ទេសនាចង់ស្ដាប់ព្រះធម៌ពីសំណាក់ធម្មកតិកាចារផ្លែកផ្លែកដើម្បីរួមត្រេកអររួមអនុមោទនាក្នុងពិធីធម្មសាកឆារបស់យើងកណាសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាកណានៅពេលនេះគឺនិយាយអំពីសុរាសុរាយើងមិនឃើញមាននៅក្នុងគម្ពីរដេកាណាដែលលោកបញ្ជាក់ថាជាកម្មបត្តិនោះតែយើងមានឃើញដូចជាព្រះមហាពុទ្ធង្គុលបានបញ្ជាក់ហើយនៅក្នុងអភិធម្មតភិវិនីហើយបើនៅក្នុងគម្ពីរធម្មបត្តិលោកថាសូរាហ្នឹងចាត់ជាកាយកម្មណាចាត់ជាកាយកម្មដូច្នេះព្រោះសូរាគឺជាការប្រព្រឹត្តដោយកាយប្រព្រឹត្តដោយកាយអញ្ចឹងអកុសលកម្មបត់ហ្នឹងវាទៅជា11ដូច្នេះនៅក្នុងពេលនេះព្រះមហាពុទ្ធង្គុលព្រះមហាថេរលោកបានបកុលភិរៈនីតិអំពីសូរាមេរ័យហ្នឹងឲ្យខ្ញុំកណាអាត្មារៀបរាប់អំពីសូរាសូរាហ្នឹងបើចាត់ជាសិក្ខាបទភិក្ខុគឺមាននៅក្នុងសូរាបានវៈបាចិតយៈសិក្ខាបទត្រង់នេះខ្ញុំកណាអាត្មាសូមបើកវងកញ្ចក់បន្តិចញាតិញោមពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនាភិក្ខុសង្ឃឆន្ស្រាគឺមានអាបត្តិត្រឹមបរាជិកបើចាត់ជាកម្រិតទូលោកឲ្យឈ្មោះថាទេសនាគាមិនីគឺទូត្រឹមសម្ដែងអាបត្តិត្រូវឲ្យសម្ដែងអាបត្តិហ្នឹងហើយប្រព្រឹត្តល្មើសឲ្យត្រូវសម្ដែងអាបត្តិមិនផឹកស្រាឲ្យចាត់ទុកថា
ែភិក្ខុនឹងដាច់ចភេទដល់ឋានៈទៅបរាជិកនោះទេគឺបើគិតជាលោកវច្ចៈទោះបើយើងនិយាយជាធម្មតាផ្នែកសុជីវធម៌គឺយើងជាមនុស្សដែលសង្គមគេស្អប់ខ្ពើមដែលយើងនិយាយឲ្យសំណុកស្ដាប់មកថាទោះនឹងมันជាធ្ងន់ទេប៉ុន្តែវាមិនសមมันសមបើភិក្ខុអ្នកប្រព្រឹត្តនឹងអាភិក្ខុនឹងមិនត្រូវប្រព្រឹត្តទេណាมันសមបើនឹងតែប្រព្រឹត្តនៅសុរាមីរៃនឹងទេព្រោះថាសុរាមីរៃសុរាសុរាមកពីសុរៈប្រែថាឃ្លៀវខ្លាកាលណាអ្នកស្វឹងអ្នកទទួលទានសុរានឹងគឺនាំឲ្យចិត្តរបស់ខ្លួននឹងព្រៃផ្សៃសាហាវខុកខើអាចធ្វើអ្វីបានទាំងអស់ដូចជាមានឧទាហរណ៍ជាក់ស្ដែងនៅក្នុងសង្គមមានមនុស្សខ្លះអត់ហ៊ានធ្វើអីទេតែដល់បានសូរាមកហ៊ានជេរប្រសងហ៊ានជេរម្ដាយឪពុកប្រមាថចាស់ពធាចារអ្នកមានគុណអីជាដើមគ្រប់បែបយ៉ាងហ្នឹងដោយសូរាហ្នឹងបិទមុខណាបិទមុខដូច្នេះញាតិញោមពុទ្ធបរិស័ទជ្រាបថារឿងស្រារឿងសុរានេះជាគ្រឿងពុលជាគ្រឿងញៀនមួយកាលណាជាប់ហើយមិនងាយដកចេញទេហើយជាទឹកមួយដែលធ្វើឲ្យមនុស្សប្រហើនកោងកាចពាលាលែងស្គាល់ខុសលែងស្គាល់ត្រូវអាហ្នឹងខ្វះបាត់បង់សតិបញ្ញាស្មារតីដោយឥតខ្លាចរឯងនៅអ្វីដែលខ្លួនមិនគួរធ្វើត្រូវទៅទេទៅជាហ៊ានធ្វើទៅជាហ៊ានធ្វើដោយមិនកោតញើសទេព្រោះដោយទឹកហ្នឹងកាលណាចូលទៅវាបង្វែងបាត់បង់ស្មារតីសតិបញ្ញាអស់ណាបាត់បង់យោនិសោមនសិការបាត់បង់បញ្ញាស្មារតីខ្លួនប្រាណហ្នឹងប្រៀបបានទៅនឹងមនុស្សវិកលវិការផ្នែកចរិតគេហៅមនុស្សវិកលចរិតនឹងឈួតងាយចំដូច្នេះអស់លោកអ្នកសប្បុរសសូមជ្រាបថានៅក្នុងសុត្តន្តបិដកលេខ19ទីឃនិកាយបដិកវៈត្រង់ទំព័រ72លោកមានសម្ដែងនៅទូនៃសូរានេះឯងដែលមានបទបាលីថាឆៈខោមេកហបតិពុត្តៈសន្តតិកាធនជានីរោគៀនាំងអាយតនាំងបញ្ញាយៈទុបលីករណីទ្វេវៈឆັດថាំងបទាំងភវតតេប៉ុន្តែនេះជាដើមហើយបើនិយាយជាខ្មែរមកថាមនាលកហបតិបុត្តទោក្នុងកិរិយាប្រកបរឿយរឿយនៅទឹកស្រវឹងគឺសូរានិងមេរ័យដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាថមាន6យ៉ាងទី1សន្តតិកាធនជានីណាគឺវិនាសទ្រព្យសម្បត្តិដែលឃើញជាក់ស្ដែងខ្លួនឯងមួយកលហបវតនី
គឺជាការកឲ្យកើតទៅជាចំនួនទី3រោគាណังអាយតណังគឺជាហេតុនាំឲ្យកើតរោគទាំងឡាយជាអណ្ដូងដែលនាំឲ្យកើតរោគកតិសត្យังសញ្ញនេនីគឺនាំឲ្យខូចគេឈ្មោះនាំឲ្យខូចជាគេឈ្មោះទី4ហេរិកោពេនណិតទាំងសនីគឺការបង្ហាញគេខ្មាស់គឺបង្ហាញគេខ្មាស់ឲ្យគេដឹងទី6បញ្ញាយតុបលីករណីគឺជាហេតុធ្វើឲ្យបញ្ញារបស់ខ្លួននឹងមានកម្លាំងថយចុះ1អញ្ចឹងយើងសូមបញ្ជាក់ដោយក្រៃថាអ្នកមានអ្នកប្រព្រឹត្តនៅសូរាមិរ័យអ្នកសែបអ្នកបរិភោគអ្នកទទួលទាននៅសូរាហ្នឹងនាំឲ្យមានទោស6យ៉ាងហ្នឹងណានាំឲ្យមានទោស6យ៉ាងហ្នឹងទី1ទ្រព្យសម្បត្តិដែលឃើញជាក់ស្ដែងខ្លួនឯងហ្នឹងត្រូវវិនិច្ឆ័យអ្វីទាំងអស់ត្រូវវិនិច្ឆ័យគឺញាតិញោមពុទ្ធបរិស័ទសូម្បីតែមុខនីតិការងារនៅក្នុងលោកកាលណាយើងជាមនុស្សមានសមត្ថភាពប៉ុន្តែដល់ឃើញយើងប្រព្រឹត្តនៅសូរានឹងជាញឹកញាប់ជារៀងរាល់ថ្ងៃណាជារៀងរាល់ថ្ងៃដល់អញ្ចឹងទៅគេមិនអាចយកយើងនឹងទៅបម្រើការក្នុងការងារណាមួយទេដល់គិតថាយើងជាមនុស្សបាត់បង់សមត្ថភាពជាមនុស្សប្រហែសទ្វេសជាមនុស្សដែលយកសូរាជាធំគឺបានន័យថាបណ្ដោយឲ្យសូរានឹងធ្វើជាអាណាព្យាបាលធ្វើជាអាណានិគមលើខ្លួនអញ្ចឹងយើងនឹងคลายខ្លួនទៅជាមនុស្សបាត់បង់ទ្រព្យសម្បត្តិបាត់បង់នីតិការងារនឹងចាត់ទុកជាទ្រព្យមួយដែរបាលីលោកថាសន្តិដ្ឋិកាធនានីធនៈជានីណាធ្វើទ្រពខ្លួនដែលខ្លួនឃើញហ្នឹងឲ្យវិនិច្ឆ័យហ្នឹងទី1ទី2កលហបប្រវត្តនីគឺការនាំឲ្យមានកជាចំនួនណាកជាចំនួនការកជាចំនួនញោមអ្នកទទួលទានសូរាញាតិញោមឃើញស្រាប់ហើយយ៉ាងណាទិដ្ឋភាពជាក់ស្ដែងក៏ញាតិញោមពុទ្ធបរិស័ទហ្នឹងបានប្រទះឃើញហើយណាអ្នកចូលសូរាទៅហ្នឹងវាពងវិញពងវាន់និយាយមិនសូវដឹងខុសត្រូវភ្លេចភ្លាំងបាត់បង់ស្មារតីអស់មកហើយនិយាយហ្នឹងមិនសូវដឹងខុសត្រូវវាទៅចំលើអ្នកណាមួយតែគេចាប់ថ្នាក់ចាប់ទោសអូដំណើរហ្នឹងនាំឲ្យមានរឿងខ្មែរយើងគេទម្លាប់ថាហ្នឹងហើយនាំឲ្យស្រាធ្វើជាម៉ែជាឪធ្វើឲ្យខ្លួននឹងសាបសូន្យបាត់បង់នៅអ្វីៗទាំងអស់ស្មារតីសតិបញ្ញាហ្នឹងលែងដឹងខុសត្រូវហើយកើតរឿងកើតរាវក៏មកពីស្រាឲ្យស្រាហ្នឹងវាធ្វើជាវាយនីនឹងខ្មែរយើងទម្លាប់និយាយអញ្ចឹងយ៉ាងស្មាននិយាយងាយឲ្យសំណុកក្តាប់ហើយញាតិញោមពិចារណាខ្លួនឯងក៏ផ្សំថែមទៀតទៅហើយយើងមើលឃើញហើយនៅក្នុងទិដ្ឋភាពជាក់ស្ដែងរបស់សង្គមទី3រោគាណังអាយតណังគឺជាអណ្ដូងនាំឲ្យមានរោគ
សូរានេះញោមនាំឲ្យមានរោគផ្សេងផ្សេងកើតឡើងព្រោះអីព្រោះស្រាហ្នឹងវាមានជាតិពុលជាតិពុលកាលណាចូលទៅវាខូចបាត់បង់ស្មារតីខូចសុខភាពសរីរាង្គរបស់យើងហ្នឹងវាខ្សោយចុះណាខ្សោយចុះធម្មពលគ្រឿងប្រដាប់សម្រាប់ការពារនៅក្នុងខ្លួនយើងវាខ្សោយទាំងអស់ដល់ខ្សោយទាំងអស់កាលណាសុខភាពរបស់យើងខ្សោយរោគគៀវាតែងតែបៀតបៀនណាតែងតែបៀតបៀនឧទាហរណ៍ដូចជាមនុស្សដែលមានធម្មពលខ្លាំងមានឫទ្ធិមានអំណាចតែដោយចៃដន្យត្រូវធ្លាក់អំណាចបាត់អស់ទៅសត្រូវនឹងវិចិត្រមានមើងងាយណាចិត្តមើងងាយខ្មែរយើងនឹងក៏គិតក៏ឃើញហើយក៏ដឹងហើយថាអ្នកសេពសូរានឹងដល់ចាស់ទៅនឹងវាមានវិបត្តិសុខភាពច្រើនបកាទៅជាក្រិនថ្លើមទៅជាមហារីកទៅជាលុះឈាមទៅជាអីផ្សេងផ្សេងរោគគៀនឹងច្រើនបែបច្រើនយ៉ាងហើយសមបច្ចុប្បន្ននេះវាមានគីមីជាតិអាហារនឹងវាជួយទៅបំផ្លាញសរីរាង្គថែមទៀតថែមសូរាមកមុខទៀតវារឹតតែធ្វើឲ្យសុខភាពរបស់យើងនឹងកាន់តែថយចុះរោគគៀនឹងកាន់តែមានសម្បូរបែបឡើងនឹងទី3ទី4អកតិសញ្ញនានីគេថាធ្វើឲ្យគេឈ្មោះរបស់ខ្លួននឹងសាបសូន្យណាអាបង្ហាញឲ្យបាត់បង់គេឈ្មោះណាឲ្យខូចឈ្មោះឈ្មោះសាបសូន្យថោកទាបធ្លាក់ចុះដោយសារសូរាហើយជាណាកូនចៅដែលត្រូវគេមើងងាយប្រមាថហ្នឹងគឺដោយសារខ្លួនហ្នឹងធ្វើឲ្យខូចគេខូចឈ្មោះអញ្ចឹងទៅពីថ្មេះដៀលអីសពបែសពយ៉ាងអញ្ចឹងទៅហើយទៅណាគេមិនសូវរាប់មុខទេគេទុកដូចយើងហ្នឹងជាមនុស្សមួយដែលនៅក្រៅសង្គមគេមិនបានឲ្យតម្លៃទេហ្នឹងងាយសនុកស្ដាប់ហើយទី5ហេរីកោពិណិតទាំងសណីគឺថាបង្ហាញគេខ្មាស់